សង្ស័យទៅយប់មិញហ្នឹងដាក់ជ្រុលពេកហើយបែបបានព្រលឹមឡើងមករំ7រួចអីសង្ស័យតែសាប់មាត់បែបលើកដាច់ខ្លាំងពេកហើយគ្រាន់តែមើលរូបរាងហ្នឹងក៏រាងដូចតែវងាវហើយបែបរੂផ្លូវមិនចង់ឃើញទេគេសួស្ដីអ្នកទាំងអស់គ្នាហើយថ្ងៃនេះមកទាំងព្រឹកតែម្ដងដឹងតែចេញមកពីប្រឡងណាទេហើយលឺស្នូមន់ក្រកមួយហើយក៏ចាប់ផ្ដើមមកមើលហ្នឹងក៏ឃើញវាស់ជាមួយនឹងសត្វក្អែបមួយក្បាលនេះបងប្អូនហើយដូចចាស់ខាងដើមវីដេអូដែលខ្ញុំនិយាយអញ្ចឹងមិនដឹងថាគេមូលហេតុអីទេហើយក៏ដឹងមានប្រតិកម្មអីដែរពីយប់មិញហ្នឹងដូចខ្ញុំនិយាយអញ្ចឹងហើយក៏មិនតែខ្ញុំនិយាយលេងទេពាក្យហ្នឹងណាបងប្អូនបាទនឹងអធិស្ឋានផងហើយខ្ញុំឃើញវាចាប់ផ្ដើមបរិភោគនេះសត្វក្អែបមួយប្រភេទនេះណាហើយកតុយវាហ្នឹងមានស្នាមដាច់បងប្អូនអត់ដឹងថាមកពីណាទេខ្ទង់ជាដូចជាម៉ោង8ព្រឹកហ្នឹងណាបាទម៉ោង8ព្រឹកខ្ញុំក៏ឃើញលឺមន់វាកតមកមើលហ្នឹងក៏ឃើញយ៉ាសត្វក្អែបនេះទេមករួយគេនេះហើយមកដល់ឃើញវាមកដល់ភ្លឹបក៏ចាប់ផ្ដើមវាកំពុងតែស៊ីចំណីបងប្អូនហើយស៊ីចំណីនេះគិតថាប្រហែលជាសត្វល្អិតហើយបាទហ្នឹងប្រហែលជាសត្វល្អិតណាបាទដល់ទៅពេលយើងពិនិត្យមើលឡើងមើលចុះមើលទៅដូចជាសបកក្រូចឆ្មាបន្តិចស៊ូមចិត្តឡើងចិត្តចុះដោយសារតែខ្ញុំមានជើងកាមេរ៉ាបាទស៊ូមអញ្ចឹងទៅយើងការពារខៃឡូវាវត្តមករដៃយើងបើសិនជាថតតាមបច្ចេកទេសរបស់បងប្អូនគ្មានជំនាញទេបាទហើយសូមមេត្តាក៏សូមកុំយកគំរូតាមខៃឡូមានបញ្ហាហើយនោះមន់នោះមេនោះវាជួបវាឃើញអញ្ចឹងណានៅមេមួយទៀតឆ្នះមេមន់មួយទៀតខ្ញុំក៏ចាប់ផ្ដើមរៀបបាទសាកបាច់កវាមើលព្រោះថាមន់ខ្ញុំនៅផ្ទះឯណោះបាទគ្រាន់តែឃើញប៉ុណ្ណេះក៏វីក៏វត្តដាច់ខ្លួនកណិតទៅហើយបាទទាំងអាគក់ទាំងមេតែដល់មន់នៅនេះដូចមិនវាខ្លាចទៅមិនដឹងណាបងប្អូនដោយសារតែនេះខ្ញុំបោះអង្គឲ្យមេនេះមកមើលមេនេះឆ្នះណាគ្រាន់តែកំប៉ះកូនគាត់ទៅឃើញដេញជុលដល់អត់ដឹងទុកចោលហ្នឹងទៅណាមួយសង្ស័យតែឃើញក្អែបហ្នឹងវាធំពេកឬក៏យ៉ាងណាអញ្ចឹងណាបងប្អូនបាទអូខេឥឡូវវាហ៊ានចឹកទេហើយអាសត្វហ្នឹងនៅស៊ីហ្នឹងទៅទាំងថ្ងៃហ្នឹងទៅអត់គិតថាយប់អត់ដឹងថាថ្ងៃទេដូចខ្ញុំថាអញ្ចឹងសត្វហ្នឹងវាមកបរិភោគផ្លែអំពិលអ្នកគ្នាក្របអំពិលក្របអំពិលដែលយើងស្លហើយបោះចោលបងប្អូនមិនដឹងថានេះវាមានការអីជាមួយខ្ញុំនេះបងប្អូនជាមួយខ្ញុំទៅឆែកមើលដោយសារតែកាមេរ៉ាយើងវារៀងស៊ូមទៅវាមិនសូវជាបានច្បាស់បងប្អូនអូខេអធិស្ឋានផងក្នុងការបច្ចេកទេសថតបាទហើយតែទោះយ៉ាងណាក៏ខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាផងដែរហើយនេះជាមន់ហ្នឹងអត់មានខ្វាយខ្វល់មន់ខ្ញុំនៅផ្ទះអត់មានអញ្ចឹងទេតែឃើញប៉ុណ្ណេះអត់មានឲ្យរួចខ្លួនទេបាទអូខេឥឡូវនេះគេកំពុងតែឆ្ងាញ់ហើយកាមេរ៉ាខ្ញុំកំពុងតែទៅបៀតវាទៅឆ្កឹះវាមើលឲ្យវាចេញតែអត់មើលវាកំពុងតែឆ្ងាញ់បងប្អូននេះអំពិលដែលយើងស្លណាបងប្អូនយើងស្លហើយយើងមិនបោះចោលបាទយើងអ្នកនៅជនបទអ្នកទៅតាមស្រុកស្រែចំការដឹងតែយើងស្លអំពិលជ្រុំមើលទៅនេះហើយយើងបោះចោលហើយក្អែបនេះក៏មិនដឹងថាមូលហេតុឬក៏យ៉ាងណាឬក៏វាផ្សំពឹសឬក៏វាយកផ្លែអំពិលហ្នឹងទៅធ្វើអីឬក៏បរិភោគបាទព្រោះខ្ញុំធ្លាប់ឃើញតែសត្វក្អែបហ្នឹងគេបរិភោគប្រភេទសត្វផ្សេងសត្វល្អិតសត្វចង្រៃអីផ្សេងតូចធំសាច់អីតិចតួចបាទកូនកលាតកូនចរិតកូនអីឬក៏សត្វអីផ្សេងណាតែចំណែកឯក្អែបនេះបាទគឺថាខុសគេតែម្ដងអូខេហ្នឹងហើយអ្នកនរតាមយើងលឺលៀងបានសិក្សាពីសត្វក្អែបនេះគេថាចេះសត្វក្អែបគឺជាសត្វមួយប្រភេទដែលធ្វើឲ្យយើងភ័យខ្លាចណាបងប្អូនក៏ប៉ុន្តែទោះជាយ៉ាងណាក៏សត្វក្អែបហ្នឹងក៏វាត្រូវបានគេដឹងថាគឺជាសត្វមួយប្រភេទដែលមានគុណតម្លៃនៅផ្នែកអេកូឡូស៊ីផងដែរហ្នឹងហើយអ្នកនរគ្នាហ្នឹងខ្ញុំសូមអានឆែករោមើលណាបាទហើយក្នុងបរិស្ថានធម្មជាតិហ្នឹងហើយមជ្ឈមណ្ឌលផ្សេងនេះក៏គេនាពេលនេះអ្នកនរគ្នាគេថាសត្វហ្នឹងគឺជាសត្វដែលមានប្រយោជន៍ដែរបងប្អូនត្បិតតែវាបកកហានិភ័យហ្នឹងហើយកន្លែងហ្នឹងអញ្ចឹងគេថាសត្វនិយាយទៅសត្វទាំងអស់អ្នកគ្នាថាយើងមានពឹសមិនមានពឹសអីក៏ជាការផ្ដល់អត្ថប្រយោជន៍ដែរអញ្ចឹងណាក៏ដូចជាចាប់សត្វល្អិតផ្សេងអញ្ចឹងណាហ្នឹងហើយប៉ុន្តែពពួកសត្វក្អែបនេះក៏វាមានប្រយោជន៍ដែរអានេះខ្ញុំអានត្រួសណាអូខេនិយាយទៅសត្វក្អែបវាប្រភេទស៊ីសត្វល្អិតបងប្អូនសត្វល្អិតដែលសត្វចង្រៃណាដែលនៅតាមដំណាំយើងដូចជានៅតាមផ្កានៅតាមដំណាំផ្សេងដែលយើងដាំស្រែផលណាហើយសត្វហ្នឹងក៏ដូចជាស៊ីសត្វល្អិតតូចដូចស៊ីកូនចង្រិតស៊ីកំពងស៊ីកញ្ចែស៊ីតកៅស៊ីអីធ្លាក់ចុះមកនឹងតែវាបានដៃអនវាអញ្ចឹងណាហើយបងប្អូនធ្លាប់ឃើញសត្វក្អែបសឹងថាទូទាំងប្រទេសទូទាំងពិភពលោកណាបាទតែតំបន់ខ្លះគេអត់មានអធិស្ឋានផងបាទហ្នឹងហើយយើងបានច្រាវជ្រាវបានសិក្សាឲ្យបានដល់ទេឡើយហ្នឹងហើយជាពិសេសតាមទឹកលិចបងប្អូនអូយបានទេហ្នឹងខែភ្លៀងខែទឹកលិចទាំងខ្ទួយទាំងក្អែបហ្នឹងបានហ្នឹងចូលតាមកៅចូលតាមអីពេញហ្នឹងព្រោះជួនកាលពាក់ខោសើបជើងវ៉ាស់ហើយវ៉ាប់ខ្ញុំធ្លាប់ខំម្ដងដែរអ្នកនរគ្នាតែវាខំទៅខំឆ្វិប
khăm ta trong đáy dần tích rồi cũng tay vì ăn một điều bốn anh chưa xài vì một tay vì còn là tranh chim tay vì ăn chọc anh đang mua là hai đấy xài còn là việc khám vì toàn đạp bước không đấy vângนั่นไงเนี่ยสัตว์แอดแต่ทอมผมพอได้บ้านกอดตรากันลองม้อคือมีประมาณเชียง30 ซนให้มันออกไปนี่มันตอนมีการกอดตราถามตาสัตว์นี่อาจรัวบ้านประมาณน้ำเป็นประกอบเลยบ้านเนี่ยตัวนี้โดยซาตายใจไอกระซาคลานั่นกีทาจับปีอายุ5 น้ำtừ 7 น้ำไอกระซาคลาที่กีทามวยตัวสวัสดหรือก็ยูจึงนี่จังมาในทาอายุสัตว์แอบนี่ก็วีเมียนยูนะมองผลจุนกาต้องดอบน้ำตั้ง20 น้ำ30 น้ำจังนะคือทาบาตามสัตว์แอบได้วีจุ่มงือก็โดยเชี่ยบาเกาสิกาวันวีให้นั่งเพียบทนวันวีอายุในบ้านประมาณน้ำจังวีอาจยังยูตามต่างใดแล้วยังโจมวิดีโอวันเยอะมองผลมาคือทานี่กระปงแต่เบาคำเหมยให้มันดังทาวีอัดจูหรือก็วิ่งจังนะบางคนเนี่ยมือยังมือจะได้เนี่ยนะมาคือทาวเอาโยแต่มาดองมันดังแต่ย่อมกระปงแต่ทอดวิ่งหรือก็เพื่อสกัดมาเพียปะวิ่งที่วิ่งนั่งแต่บ่าเอาพลายเปิลแล้วนะกรอบเปิลบางคนใหญ่บางคนคือทาวเอาปะวันวิ่งที่มือบางคนมาทาวกระปงแต่ง่ายสงสัยแต่ยุบไหมเนี่ยโดยยังทาไปดาวไปโอยังสงสัยแต่ได้ยุบเฮ้ยบ่าคือทาได้โจรแล้วนะคือทาเลิกได้จังเตอร์ดาวตะเปปลมหลังโอ้โดยเคลียนđóนะซาบมอดซาบก็เตอร์เป็นต่อตโรเมอร์บ่าพลายเปิลตโรเมอร์หรือว่าจูติเมอร์บ่าในสนามให้บ้านมันในเคยตอนว่าปะจมูกหนึ่งเชิงมันนึกสตอสนอมบอลวีเปรกนังไปจะเตอเป็นบ้านเธอกายบางคนมวยนังก็ทาบองโอนยังเคยวิดีโอม้วนนังก็ทาบองมองยมทำเนี่ยบ่าโจเป็นนะครับตัวทนามรูไอ้นะหอยบองโอนคลาสติสก็ทาบ่าก็ทาเกี่ยวยมมันเนี่ยviệc khăm lần dần đằng sắm này thao lần lên chư lên như thế mà nó nhom control maintain mà bị đây nó người ta em maintain mà khăm lên chư là mình thay nhom bính người ta nhom thọp khăm đấy tại khăm thì hai chi viêm toàn đã pư vậy mà vừa tha sạch nó đôi chia mình miên đôi chia pư nào món thế nào phun đi cái nào cứu để nào cả tôi với rồi cả nào món nó nhom sợ đằng đấy bà lấy nó một phun chia pha phóng đó là chia sẻ ở cái này nhờ video khác nhưng mà ai nhận và thà thì bài từ cả chia sẻ tới việc khó cố nào phun chia sẻ phóngนั่นไงว่าทำมือรูเรียงได้บอกโอนเอ้ยว่าทำนี้เรียงหลักฐานเรียงสเตอร์ว่าไปคลาสเตอร์ไปเพลียงจะไปใส่เพลียงตะบงเพลียงหินยมไม่นั่นคือเท้าใจมอยบอกโอนเอ้ยปั่นเมเชิงเมได้ยังว่าคลาอาชีพหนึ่งใบเมเชิงเยอะเลยยำท่าเยอะคือเท้าđó làมือไอ้กระไรนี่มือก็มือปลื้มโรมทุนายบอกโอนเอ้ยสาวแต่วีอันนี้วีบรองแต่โจแต่กระไรเนี่ยขนมโตมันย่อมจังยำชิคกี้พายจริงมากราวเว้ยบอกโอนนั่นไงให้นักลาตีกีตาร์อยู่แต่แถมเสียนะให้นักลาตีกีตาร์โยเติมโป่งเลยนะโอ้เชื่อสายหนอกเนี่ยโอเคบางคนวิดีโอยังมีใครที่ออกคนชราปุ่มไม้บางคนได้ไม่จำนายเปย์ไปเรียนดำเนินนำลายจะจ้องกร้อยบ่ายังจุนโป่งไม้บางคนจูบแต่สำนักออกปรองประจัดเมนเทนบางคนสัตว์นี่บ่าอาจมันก่อกรุธนาดอกผู้ยังบ่า